សុខភាពមាត់ធ្មេញមានការពាក់ព័ន្ធច្រើនណាស់ជាមួយនឹងសុខភាពទូទៅសប្តាហ៍ថ្ងៃនេះជាទូទៅឃើញមានបញ្ហាអញ្ចាញនិងធ្មេញទាំងក្មេងទាំងចាស់ពិសេសឃើញមានពុកធ្មេញខ្លាំងលើអ្នកដែលមានសុខភាពទ្រុឌទ្រោមខ្លាំងហើយឈឺរ៉ាំរ៉ៃអ្វីមួយយូរព្យាបាលយូរអត់បានធូរស្រាលខ្លះគ្រាន់តែមានបញ្ហាពុកធ្មេញឬក៏រលាកអញ្ចាញធ្មេញបន្តិចបន្តួចក៏អាចឈឺរ៉ាំរ៉ៃបានដែរហើយបើឃើញថាមានធ្មេញស្អាតល្អវិញគឺពួកគាត់មិនមានឈឺរ៉ាំរ៉ៃអ្វីមួយដែលមើលមិនជល់ទេហើយបើឈឺក៏ឈឺតិចតួចហើយព្យាបាលឆាប់ជាណាស់ជំងឺមាត់ធ្មេញរួមមានកំណកកំបោរដែលកកតាមអញ្ចាញធ្មេញឬក៏រាក់ស៊ីធ្មេញគឺអញ្ចាញធ្មេញសឹកអស់ហើយសល់តែគល់ធ្មេញគ្របដោយកំណកកំបោរដែលជាជំរករបស់មេរោគគឺមេរោគវាសង់ផ្ទះវានៅអ្នកខ្លះឈាមតាមអញ្ចាញធ្មេញហើមអញ្ចាញធ្មេញអ្នកខ្លះទៀតធំក្លិនមាត់អ្នកខ្លះមានធ្មេញពុកគឺដង្កូវស៊ីធ្មេញខ្លះពុកដល់អញ្ចាញអ្នកខ្លះទៀតសឹកធ្មេញអ្នកខ្លះទៀតធ្មេញពុកតិចតួចសើច្រើនកន្លែងមនុស្សខ្លះធ្គាមទាល់ដុសមិនផុតហើយមនុស្សខ្លះទៀតមានធ្គាមទាល់ដែរប៉ុន្តែកប់នៅជ្រៅក្នុងអញ្ចាញជំងឺខ្លះទៀតគឺវាទៅហួសធ្មេញហួសអញ្ចាញវារៀលទៅដល់មានបញ្ហានៅក្នុងឆ្អឹងធ្គាមជំងឺទាំងអស់នោះកើតមកអំពីមូលហេតុធំពីរយ៉ាងមូលហេតុទី1គឺខ្វះអនាម័យដុសមេរោគគឺមេរោគប្រភេទសត្វល្អិតផ្សិតនិងបាក់តេរីមេរោគទាំងនោះវាបំបែកអាហារដែលជាប់ធ្មេញជាប់អញ្ចាញធ្មេញហើយផលិតទៅជាជាតិពុលជាតិអាស៊ីតមូលហេតុទី2ដែលធ្វើឲ្យមានជំងឺមាត់ធ្មេញគឺពាក់ព័ន្ធនឹងចំណីអាហារពាក់ព័ន្ធទី1នឹងអាហារដែលគាត់ញ៉ាំនោះគឺសុទ្ធតែជាអាហារដែលបង្កឲ្យពុកធ្មេញគឺប្រភេទអាហារសម្បូរស្ករពិសេសនំម្សៅហើយចៀនបំពងនិងខពាក់ព័ន្ធនឹងអាហារទី2គឺគាត់ខ្វះវីតាមីន C ធ្វើឲ្យខូចអញ្ចាញរលាកអញ្ចាញគាត់អាចខ្វះវីតាមីនផ្សេងទៀតដូចជាវីតាមីន A, D, E និង K ពិសេសគឺខ្វះវីតាមីន D 3តែម្ដងមួយទៀតគាត់ខ្វះជាតិរ៉ែនៅពេលដែលខ្វះជាតិរ៉ែធ្មេញដែលសឹកក្រោយការទំពាជួសជុលវិញអត់បានហើយបន្តការសឹកអញ្ចឹងកាន់តែខ្លាំងទៅមនុស្សខ្លះមានមូលហេតុទាំងពីរគឺទី1ខ្វះអនាម័យហើយទី2ញ៉ាំអាហារពុកធ្មេញនិងខ្វះអាហារទ្រទ្រង់សុខភាពអញ្ចាញនិងធ្មេញឥឡូវយើងនិយាយអំពីបញ្ហាជំងឺអញ្ចាញនិងធ្មេញមានប៉ះពាល់អ្វីខ្លះដល់សុខភាពទូទៅពួកគាត់ឧស្សាហ៍រលាកបំពង់កអ្នកខ្លះរលាកដល់ tonsil ហើយរលាកដល់បំពង់សម្លេងទៀតខ្លះរាលដាលដល់រលាកតងសួតឬក៏រលាកសួតហើយខ្លះរលាករ៉ាំរ៉ៃមនុស្សខ្លះមានបញ្ហាអាឡែហ្ស៊ីច្រើនអាឡែហ្ស៊ីច្រមុះអាឡែហ្ស៊ីស្បែកមនុស្សខ្លះគឺគាត់មានបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃហើមពោះចុកពោះឆ្អល់រាកក្តៀនចំហកក្រពះជាដើមមនុស្សខ្លះអស់កម្លាំងរ៉ាំរ៉ៃពេលខ្លះទៀតខ្វះអាហារការពារអាហារទ្រទ្រង់និងអាហារជួសជុលរាងកាយមនុស្សខ្លះធំក្លិនមាត់បើទោះជាខំសម្អាតយ៉ាងណាមនុស្សខ្លះមេរោគដង្កូវស៊ីធ្មេញធ្វើឲ្យអាហាររលួយវាคล้ายទៅជាជាតិពុលធ្វើឲ្យឈឺក្បាលវិលមុខធីងធងចង់ក្អួតល្ងាក់ល្ងើដូចយើងពុលអីមួយយ៉ាងចឹងអ្នកខ្លះទៀតឧស្សាហ៍ឈឺក្បាលគេងមិនសូវលក់ផ្ដោតអារម្មណ៍ធ្វើកិច្ចការមិនបានអ្នកខ្លះជាតិគីមីជ្រាបពីក្រពះពោះវៀនដោយសារអាហារវារលួយច្រើនពេកចូលថ្លើមចូលប្រមាត់ធ្វើឲ្យខ្សោយថ្លើមនិងខ្សោយប្រមាត់ហើយនៅពេលដែលថ្លើមនិងប្រមាត់ខ្សោយយូរទៅគឺវាមិនអាចចម្រោះជាតិពុលយកមកចាក់ចោលតាមលាមកបានអញ្ចឹងធ្វើឲ្យជាតិពុលនឹងជ្រាបចូលទៅក្នុងប្រព័ន្ធឈាមរត់ធ្វើឲ្យគាត់លហិតលហៃធ្វើឲ្យគាត់លើសសម្ពាធឈាមកាន់តែថប់ដង្ហើមកាន់តែគេងមិនលក់ហើយរាលដាលអាចនឹងទៅដល់ឆាប់ភ័យឆាប់ខ្លាចបាក់ទឹកចិត្តហើយមើលទៅមុខងារតម្រងនោមគឺឃើញគាត់ឡើងជាតិអ៊ុយរ៉េហើយតែកាលណាគាត់ឡើងដល់ជាតិអ៊ុយរ៉េហើយគឺធ្វើឲ្យគាត់អស់កម្លាំងកាន់តែខ្លាំងហើយមិនសូវឃ្លានហើយធ្វើឲ្យគាត់ឧស្សាហ៍ឈឺសន្លាក់ដៃសន្លាក់ជើងជាពិសេសត្រង់កន្លែងដែលមានឆ្អឹងខ្ចីកន្លែងដែលគេបត់បែនក្រៅពីនោះគេរកឃើញថា
ជំងឺអញ្ចាញនឹងធ្មេញអាចពាក់ព័ន្ធនឹងជំងឺខួរក្បាលជំងឺបេះដូងជំងឺផ្លូវចិត្តអ្នកខ្លះជំងឺតម្រងនោមដូចជាកំណកកំបោរក្នុងតម្រងនោមឬមួយក៏គ្រោះក្នុងតម្រងនោមហើយឬមួយក៏គ្រោះនៅក្នុងថង់ទឹកប្រមាត់អ្នកខ្លះទៀតប៉ះពាល់ទៅលើសុខភាពក្រពេញទីរ៉ូអ៊ីតធ្វើឲ្យក្រពេញទីរ៉ូអ៊ីតខ្សោយឬកើតជំងឺពកឬក៏មានដុំហើយពេលខ្លះទុកអញ្ចាញធ្មេញឲ្យរលាករ៉ាំរ៉ៃយូរទៅគឺរលាកហើមដល់ថ្ពាល់ហើមដល់អណ្ដាតមើលទៅអណ្ដាតឃើញឡើងធំហើយថ្ពាល់ខ្លះហើមចូលមកក្នុងចន្លោះធ្មេញពេលខ្លះទំពាខំចំថ្ពាល់ខ្លួនឯងហើយបើទុកឲ្យវារលាកយូរទៅគឺវាធ្វើឲ្យឡើងកូទីហ្សូលទាំងយប់ទាំងថ្ងៃគឺធ្វើឲ្យយប់ភ្លឺដូចថ្ងៃគេមិនលក់ហើយ stress ច្រើនហើយអ្នកខ្លះទៀតឡើងជាតិស្ករដោយសារកូទីហ្សូលវាដំឡើងស្ករមនុស្សខ្លះពេលមានជាតិពុលច្រើនបណ្ដាលឲ្យមានខ្លាញ់ញក់ថ្លើមបណ្ដាលឲ្យដុសក្បាលពោះហើយបណ្ដាលឲ្យឡើងគីឡូលឿនទោះជាខំសម្រកឬក៏ខំអត់អាហារឬក៏ខំហាត់ប្រាណក៏ដោយឥឡូវខ្ញុំចង់និយាយអំពីបញ្ហាធ្មេញខ្លះដែលអ្នកជំងឺគាត់អត់បានដឹងមានមនុស្សខ្លះគាត់ដាក់ធ្មេញស្និតដែលអាចដោះចុះឡើងបានក៏ប៉ុន្តែលោកគ្រូពេទ្យធ្មេញគាត់ទុកធ្មេញដែលរលួយសល់តែរឹសនៅពីក្រោមធ្មេញស្និតដែលធ្វើឲ្យអ្នកជំងឺខូចសុខភាពទូទៅខ្លាំងអ្នកខ្លះគាត់ដាក់ស្ពានវែងពេកខ្លះវែងពេកហើយយូរពេកស្ពានវាលែងត្រូវវាទ្រុឌទ្រោមវាបាក់វាស្រុតហើយអញ្ចាញក៏វាស្រុតទៀតធ្វើឲ្យយើងលាក់មេរោគនៅពីក្រោមស្ពានហើយបង្កការរលាកនិងខូចសុខភាពទូទៅដែរខ្លះដាក់ស្ពានរំលងរឹសគឺមានន័យថាទុករឹសធ្មេញឲ្យរលួយគាត់អត់បានដកយកចេញទេប៉ុន្តែគាត់ធ្វើស្ពានគ្របពីលើអានឹងក៏ខូចសុខភាពខ្លាំងដែរអ្នកខ្លះធ្មេញដែលគាត់យកធ្វើជាបង្គោលធ្វើស្ពានវាមានជើងវារលាកខ្លះក៏រលាកខ្លាំងដែលអាចបង្កឲ្យមានការរលាករ៉ាំរ៉ៃទូទៅនៅក្នុងខ្លួនច្រើនកន្លែងខ្លះទៀតអត់មានស្ពានទេក៏ប៉ុន្តែធ្មេញដែលគាត់ព្យាបាលរឹសរយៈពេលវែងពេកហើយគាត់អត់ដែលតាមដានហើយគាត់អត់ឈឺពីព្រោះថាពេលដែលយើងយកសរសៃឈាមសរសៃប្រសាទចេញបាត់អស់ហើយគឺធ្មេញហ្នឹងលែងឈឺបើទោះជារលាកខ្លាំងរហូតដល់ពេលខ្លះមានខ្ទុះនៅខាងចុងរឹសហ្នឹងក៏នៅតែមិនឈឺហើយពេលខ្លះខ្ទុះខាងក្រោមនឹងធ្វើឲ្យយើងរលាកដល់សន្លាក់ឈឺសន្លាក់រហូតដល់ពេលយើងដកធ្មេញនឹងចេញហើយយកខ្ទុះចេញព្យាបាលជាហើយក៏សន្លាក់នឹងបានធូរស្បើយច្រើនមែនតើមនុស្សខ្លះទៀតគាត់ប៉ះធ្មេញជាមួយនឹងសារធាតុអាម៉ាល់ហ្កាមប៉ះធំពេកហើយប៉ះច្រើនគ្រាប់ពេកនៅក្នុងមាត់អ្នកខ្លះទៀតថ្គាមតល់របស់គាត់ដុសអត់ផុតហើយអ្នកខ្លះទៀតថ្គាមតល់របស់គាត់នឹងកប់ជ្រៅមែនតែនជ្រៅរហូតទៅដល់បាច់សរសៃឈាមនិងសរសៃប្រសាទដែលគេនាំពីបាតខួរក្បាលទៅចិញ្ចឹមធ្មេញហើយចំណុចសំខាន់មួយគឺមានពេលខ្លះគាត់ដឹងថាបញ្ហាធ្មេញធ្ងន់ធ្ងរប៉ុន្តែអ្នកខ្លះគាត់មិនហ៊ានដកពីព្រោះពេលដកទៅគាត់ភ័យខ្លាចគាត់មានបញ្ហាអ្នកខ្លះទៀតក៏ហ៊ានដកភាគច្រើនការដកមានការជាសះស្បើយធម្មតាគ្រាន់តែអ្នកខ្លះក្រសះដោយសារសុខភាពទូទៅធ្លាក់ចុះប៉ុន្តែជាទូទៅបើសិនជាយើងសហការគ្នាជាមួយនឹងវេជ្ជបណ្ឌិតទូទៅគ្រប់គ្រងផលវិបាកទាំងឡាយគឺអ្នកជំងឺសះហើយសះលឿនទៀតហើយមិនមែនសះតែអញ្ចាញធ្មេញនឹងទេគឺជាសះស្បើយនៅជំងឺទាំងឡាយណាដែលមានពាក់ព័ន្ធជាមួយនឹងធ្មេញនឹងទាំងអស់យ៉ាងហោចបំផុតក៏បានធូរស្រាល80ទៅ85% ដែរព្រោះអញ្ចេះនៅពេលដែលមានមេរោគស៊ីធ្មេញដូចជាសត្វល្អិតផ្សិតឬក៏បាក់តេរីនៅពេលដែលយើងសុកទៅដកវាចេញដូចយើងវាយសម្បុកកណ្ដៀឬក៏វាយសម្បុកអូម៉ាល់ចឹងបើយើងមិនចេះគ្រប់គ្រងគឺកណ្ដៀនឹងកើតវិញដដែលហើយកើតច្រើនកន្លែងទៀតហើយសម្បុកអូម៉ាល់នឹងអូម៉ាល់អាចតិចច្រើនកន្លែងដូច្នេះយើងត្រូវតែសហការគ្នាជាមួយនឹងគ្រូពេទ្យធ្មេញនិងគ្រូពេទ្យទូទៅនឹងដើម្បីគ្រប់គ្រងផលវិបាកផលប៉ះពាល់ឲ្យបានជាទូទៅគឺយើងត្រូវធ្វើការត្រួតពិនិត្យសុខភាពថាតើការប៉ះពាល់ដែលចេញអំពីសុខភាពមាត់ធ្មេញដែលខូចរយៈពេលវែងហ្នឹងវាប៉ះដល់សរីរាង្គណាខ្លះខ្ញុំមិនមាន clinic ធ្មេញទេក៏ប៉ុន្តែខ្ញុំមានគ្រូពេទ្យដែលគាត់អាចសហការជាមួយខ្ញុំបានគឺពេលដែលខ្ញុំទៅថតធ្មេញមើលឫសធ្មេញហើយគាត់ត្រួតពិនិត្យមាត់ធ្មេញហើយគាត់អង្គុយសរសេររបាយការណ៍ប្រាប់ខ្ញុំថាអ្នកជំងឺមានបញ្ហាអ្វីខ្លះហើយត្រូវធ្វើអ្វីហើយត្រូវឲ្យខ្ញុំជួយធ្វើអ្វីដើម្បីកុំឲ្យការដកធ្មេញហ្នឹងមានការប៉ះពាល់កន្លែងហ្នឹងគឺខ្ញុំអរគុណពួកគាត់ច្រើនណាស់ដែលគាត់បានជួយខ្ញុំនិងជួយអ្នកជំងឺរបស់ខ្ញុំច្រើនមែនតើ